បាទសួស្តីអតិជននោះនេះថ្ងៃនេះយើងមកធ្វើប្រម៉ូសិនអាមែនតើអញ្ចឹងសម្រាប់បច្ចុប្បន្ននេះបងបងដែលគាត់ឆ្លាញ់ម៉ាក់ Ober Ober ប្រភេទនេះគេហៅពួកប្រភេទ full suspension មានបូមកណ្ដាលពីរខាងក្រោយមួយខាងមុខមួយអញ្ចឹងពួកប្រភេទបូមកណ្ដាលនេះគឺគេហៅពួកអាហៀមប្តេកអញ្ចឹងគេហៅពួក trail ជុំពួក trail នេះបងបងរត់ទាំងផ្លូវជាតិទាំងផ្លូវដីអាផ្លូវក្លុកតិចតិចតិចគឺជាតិសាហាវមែនតើគេហៅពួកអាផ្លូវបាយខំឬក៏ហៅផ្លូវសបុកមកណាគឺអាមែនតើអញ្ចឹងឡើយយើងចូលយើងចិត្តតិចមកអ្វីដែលពិសេសខ្ញុំតាំងបទផលខាងលើនេះគឺយើងសាប់ជូនបងបងហ្វ្រីតែម្ដងហើយអ្វីដែលយើងបញ្ជូនហ្វ្រីហ្នឹងគឺតម្លៃកង់នេះតម្លៃនេះបងបងដឹងឯងពួកបងកណ្ដាលម៉ាក់ហ្វុកចេះមុខក្រោយចេះទៀតតម្លៃវាអត់ក្រុម 3-4000 ទេតែអ្វីពិសេសថ្ងៃនេះឥឡូវនេះក្រុមហ៊ុនយើងខកប្រជាជនក្រុមហ៊ុននាំចូលផ្ទាល់គឺយើងបានតម្លៃពិសេសមែនទែនគឺយើងបញ្ចុះ 50% ចេះ 50% នេះគឺបងបងដឹងឯងគឺតម្លៃវាធូរយកតែមែនតែមកគឺ clear stock ឆ្នាំ2022ចាញ់ហើយតម្លៃ2100នេះគឺយើងមានធានគ្រឿងច្រើនមែនតើអ្វីពិសេសគឺយើងមានការធានាពីក្រុមហ៊ុនរយៈពេល1ឆ្នាំពេញគេមាន full service រយៈពេល2ដងក្នុងរយៈពេល1ឆ្នាំហ្នឹងអញ្ចឹងហើយតាក់តងជាមួយនឹងកង់នេះបើនិយាយរួមទៅតម្លៃប៉ុណ្ណេះបងបងជីកកុំឲ្យតដួលកុំឲ្យតបុកអីបានវាខូចអញ្ចឹងបើសិនជាបងបងគាត់ជីកធម្មតាបុកទួលធម្មតាគឺអត់មានខូចទេកុំឲ្យតយើងបុកគ្នាឬក៏យើងដួលបាក់បែកគ្រឿងបន្លាស់ឲ្យបានវាខូចហើយបើសំខាន់គ្រឿងបន្លាស់នោះធូរថ្លៃមែនតើបងបងឲ្យរកពីខ្ញុំក៏បានរកពីក្រុមហ៊ុនក៏បានដែរអូខេឥឡូវយើងនិយាយរីថែតទៅមួយគ្រឿងបង្គុំតិចទៅអញ្ចឹងឲ្យចូលចិត្តតិចមកតាក់តងជាមួយនឹងកង់ប្រភេទនេះគេហៅពួកស្រីអុយចឹងនៅពេលដែលយើងប្រើពាក្យអូបែអុយគឺពួកនោះពួកបូមកណ្ដាលហើយអញ្ចឹងអុយដែលយើងបង្ហាញបងបងនេះគឺហៅស្រីពួក XWTR អញ្ចឹងពួក WTR គឺស្រីខ្ពស់ top ស្រីនៃពួកអាស្រីអុយហ្នឹងហើយអញ្ចឹងពួក XWTR ទីមួយតាក់ទងជាមួយនឹងគ្រឿងបង្គុំយើងមើលខាងក្រោមនេះនេះខាងក្រោមនេះខាងក្រោមវាប្រើជាមួយនឹង Dayer Dayer XT Dayer XT ជង្គង់មកវាក៏ XT ដែរជង្គង់មកវាក៏ XT ដែរជង្គង់ XT ថាប្រាំងនេះថាប្រាំងប្រទេសត្រជាក់ទៀតយើងរៀងប្រវត្តិមើលឥឡូវយើងចូលខាងក្រោមនេះមិនឃើញមិនឃើញស្អាតបន្តិចមកឥឡូវយើងចូលយើងចិត្តតិចមកយើងក៏បខំអញ្ចឹងបងៗត្រូវទិញកង់តម្លៃពាន់បងៗគិតមែនតើជាពិសេសគឺម៉ាកគ្រឿងមង្គលអញ្ចឹងថ្ងៃនេះខ្ញុំនឹងថើអ្វីផ្សេងយើងចង់បញ្ជាក់ថាតម្លៃគឺបញ្ចុះ 50% យើងនៅសល់តែ3គ្រឿងអស់ហើយអញ្ចឹងតើតើមួយថាសនេះគឺយើងប្រើជាមួយនឹងថាស៊ីម៉ូណូពួកប្រទេសត្រជាក់អញ្ចឹងពួកនេះស្អាតមែនតើហើយសំបីតែប្រាំងមកវាកម្រគេដាក់ប្រាំងប្រទេសត្រជាក់ហ្នឹងព្រោះថាប្រាំងប្រទេសត្រជាក់ពួកអីតេនេះមកគូមកវាតម្លៃបច្ចុប្បន្នខ្ញុំនិយាយតម្លៃបច្ចុប្បន្នសិនពួកតម្លៃបច្ចុប្បន្នតែ 100 ខែតើបើតម្លៃមួយសត2 300អត់មានឥឡូវវាប្រឡាក់ថ្លៃធូរថ្លៃអញ្ចឹងតម្លៃបច្ចុប្បន្នគាត់តែ 100 ជាងឯងបុកចូលគ្នាចុះ2 300ឯងហើយចាក់ពណ៌ជាមួយនឹងពណ៌នេះយើងនៅសល់ពណ៌ទឹកក្រូចទឹកក្រូចអាលោហើយជាមួយនឹងពណ៌ទឹកប្រាក់កំៃអញ្ចឹងពណ៌ទឹកប្រាក់នេះគឺពណ៌ម្នាក់ម្យ៉ាងអញ្ចឹងបងចង់បានទឹកក្រូចក៏បានប្រាក់ក៏បានអូខេយើងមើលខាងមុខវិញស្រួលមើលជាអញ្ចឹងពួកប្រភេទដូមនេះគឺហៅពួកប្រភេទពួកបងផឹក float ពួកខ្យល់នេះពួកខ្យល់នេះគឺយើងលាក់បាន2តង់អញ្ចឹងពួក OB X10 នេះយើងលាក់បានលាក់តង់ទី1យើងរឹងបន្តិចលាក់តង់ទី2ទន់ហ្មងអញ្ចឹងមានថាបងបងចង់ជិះលើផ្លូវជាតិក៏បានចង់រត់លបឿនក៏បានចង់ជួអាកលុកលក្ខទន់បែប comfort បែបផាសុខភាពជិះកំសាន្តហត់តែអែហ្មងអត់ស្អីណាគេមានការចុចទៀតចាំមើលនេះបងនេះស្ទើរតែអូស៊ីទាំងអស់មានថាពួកប្រភេទអូស៊ីនេះគឺម៉ាកដែលគេផ្គុំលើជាមួយនឹងកង់ Uber អញ្ចឹងពួកនេះយើងប្រើកាន់ឆ្នាំនេះប្រើតកូនតចាយហ្នឹងមែនតើស្មោះមែនតើសំបីតាកែបនេះក៏យើងប្រើជាមួយនឹង physics ដែរពួក physics ពួក original ពួកនេះស្អាតមែនតើហើយជិះទៅយល់ថាតើតមួយ slim តើតម comfort មកគ្រឿងនេះខ្ញុំធានាថា comfort ហ្មងអ្វីបើសិនគឺយើងតម្លៃយើងបញ្ជាក់ទៀតថាតម្លៃនេះយើងបញ្ចុះ 50% យើងនៅសល់ប្រមាណគ្រឿងទេខ្ញុំចង់បញ្ជាក់ថាកង់មួយគ្រឿងដែលយើងពងបង្ហាញបងៗនេះ size S គឺបងមួយគាត់យកឲ្យដល់ថ្ងៃនេះថ្ងៃអង្គារអញ្ចឹងក៏អត់ទាន់យកទេក៏ចង់វិញថ្ងៃពុធថ្ងៃស្អែកអញ្ចឹងយើងរៀបចំតេស្តជូនគាត់ហើយយើងថតជាវីដេអូជូនគាត់ឲ្យមើលទាំងអស់គ្នាតែម្ដងអ្វីបើសិនខ្ញុំបញ្ជាក់ទៀតគឺបញ្ចុះ 50% អញ្ចឹងបងៗត្រូវការពួកកង់បូមកណ្ដាលពួកម៉ាក់ល្បីពួកនេះខ្ញុំមើលឃើញអត់ទេនៅខាងក្រោមនេះគឺគេផលិតនៅប្រទេសអេស្ប៉ាញហ្មងអញ្ចឹងម៉ាក់អូបេគឺផលិតផលរបស់អឺរ៉ុបតឡានៅអឺរ៉ុបផ្ទាល់អញ្ចឹងបងបងតាក់ទងជាមួយនឹងការតម្លើង QC របស់អឺរ៉ុបបងបងដឹងហើយមានថាគេផ្ចិតផ្ចង់ពិតព្រៀងមែនតើមកបញ្ចេញលក់អញ្ចឹងបងបងជិះមួយដឹងមួយហើយបងបងចំណាំមើលកង់មកទឹកបោអូបេអត់ដែរមានពីណាគេលេងគ្រឿងខ្ពស់ចំណឹងឯងមានថាគេជិះទិញទៅយកប៉ុណ្ណាក៏យកជិះទៅប៉ុណ្ណឹងហ្មងអញ្ចឹងពេលមកទឹកមកវិញក៏ពីច្រើនសត្វអញ្ចឹងតដាទាំងអស់ហើយបើភាសានេះគឺតតាមគ្រឿងយើងបញ្ជាក់អញ្ចឹងនេះយើងមានអ្វីផ្សេងគឺមាន support ពីក្រុមហ៊ុននេះក្រុមហ៊ុន Airbus អញ្ចឹង Airbus នេះបងបងស្គាល់អ្នកជិះកង់បើថាបងដល់ជិះកង់រៀងប្រហែលតិចតែបងអាចមើលអ៊ីនធឺណិតបានបើតែពី Airbus ចេញមកគឺចេញមកទាំងអស់ពួក Airbus នេះគឺផលិតផលរបស់អឺរ៉ុបពួកគេហៅ standard របស់អាល្លឺម៉ង់ហើយពួកនេះគេថែមជូនបងមួយហើយពណ៌យើងនៅសល់ពណ៌ច្រើនយើងមានពណ៌យកប៉ុនសាច្រើនបងមកឲ្យរើសបានតាមចិត្តអានេះយើងសល់ស្តុកបានប្រមាណគ្រឿងប្រមាណគ្រប់ហ្នឹងទេគឺអស់ហើយចុះបងមកឲ្យរើសបានតាមចិត្តហើយយើងមើលជាមួយគ្រឿងថែមផ្សេងទៀតអញ្ចឹងយើងមានភ្លើងមុខនេះភ្លើងក្រោយភ្លើងក្រោយនេះសត្វម៉ាក់វេសទាំងអស់សត្វម៉ាក់ល្បីល្បីទាំងអស់នេះម៉ាក់ម៉ាក់វេសស្បាយឃើញភ្លើងក្រោយនេះយើងអាចលោតឲ្យមើលឃើញច្បាស់ហ្មងនេះអែមែនតើ
ឡើយភ្លើងមុខក៏យើងប្រើវាសบายឃើញណាពួកនេះសុខស្រីចុងក្រោយ4ឲ្យលុំមិនគឺភ្លឺមកជាតិហ្មងអ្វីវាសេះគឺឈ្នាន់ឈ្នាន់នេះយើងប្រើជាមួយប្រភេទពួកឈ្នាន់ដែលឆោះឈ្នាន់នេះបើយើងលក់មកគូ20រៀលជាងនេះដែលឆោះអញ្ចឹងបើសិនជាបងបងព្រោះឆ្កោងនេះយើងទៅយើងដាក់ចតុលទេយើងផ្អែកអញ្ចឹងបើនៅពេលដែលយើងផ្អែកយើងប្រើតែឆោះឆោះទៅវាអាចជាប់ជាមួយនឹងដៃអញ្ចឹងធ្វើឲ្យកោងយើងមានលំនឹងយើងមកចាំនេះទេហើយយើងធ្វើប្រវល់តិចទៅពួកដូចថាពួកឈ្នាន់នេះប្រើខ្លួនឯងអញ្ចឹងយើងដឹងគុណភាពនេះធូរមែនតើនេះប្រើប្រដាង3គ្រាប់ខ្ញុំលក់មកគូ22តែខ្ញុំមកគិតលុយទៅខ្ញុំហ្វ្រីជូនព្រោះថាស្ពេចស៊ីនមកពីគុំមុនគឺអត់មានឈ្នាន់ទេយើងថែមជូនហើយសុំតែដបទឹកក៏យើងប្រើជាមួយនឹងពួកអាប្រភេទពួកគេហៅ PPS free មកទេអានេះសម្រាប់ពួកប្រភេទអត់មានជាតិអាជាតិធ្វើឲ្យប៉ះពាល់សុខភាពអានេះក៏យើងថែមមកដែរមករកប្រុសខ្ញុំជូនដបទឹករកប្រុសទៀតអ្វីប្រសិទ្ធនេះយើងថែមជើងបញ្ឈរកង់នេះមួយទៀតព្រោះជើងបញ្ឈរកង់នេះបើយើងលក់រីធម្មតាយើងលក់មកក្រោម10ដុល្លារតែនៅពេលឲ្យបងទិញ Uber ថ្មីយើងថែមចតុលនេះមួយទៀតជើងបញ្ឈរនេះមួយទៀតអញ្ចឹងគ្រាន់គ្រឿងថែមមកគិតមើលអានេះយើងលក់តម្លៃវា70ដុល្លារបូកចតុលមួយ10ដុល្លារអានោះ20 100ប៉ុន្តែគ្រឿងថែមចូលចិត្ត100តិចតួចអញ្ចឹងទិញកង់ពីហាងខ្ញុំទៅគឺមានទនីហើយគឺមានគ្រឿងថែមច្រើនមែនទែនបើបងអត់ជឿទេបងអាចសួរក្រុមហ៊ុនសិនហើយចាំមកទិញឡើងខ្ញុំក៏បានដែរខ្ញុំចង់បញ្ជាក់ថាតម្លៃ 50% នេះមានតែហាងខ្ញុំទេព្រោះថាយើងកាត់ស្តុកពីក្រុមហ៊ុនច្រើនយើងចរចាតម្លៃមួយក្រុមហ៊ុនអញ្ចឹងប្រចាំបញ្ជាក់ជាក់ថានៅពេលដែលយើងលក់ស្តុកអស់ប្រមាណនេះគឺចប់ហើយហើយកង់មកគ្រឿងនេះបងមកគាត់យកឲ្យស្អីបានយើងដាក់ជូនគាត់អញ្ចឹងឥឡូវយើងគ្រាន់តែត្រៀមត្រួចាក់ក្នុងបញ្ជាក់ថាគ្រឿងមានអីខ្លះហើយយើងមើលយ៉ាងណានេះទៀតបងបងមាក់ស៊ីនេះមាក់ស៊ីពួកស្រីនេះគេពួកស្រីពួក TR អញ្ចឹងពួក TR គេដាក់លេខនេះ Tubeless Ready អញ្ចឹងខ្នងនេះខ្នង Tubeless Ready ហើយសបក Tubeless Ready របស់មាក់ស៊ីទៀតហើយបើពិសេសនេះពួកខ្នងនេះពួកខ្នង AR ពួក30សិតអស់ Offset នេះគឺតើនិយាយបទាវាគឺបទាវាកម្រាស់ក្រាស់ល្អហើយពួកនេះពួកស្រី Restless អញ្ចឹងបងបងអើយអញនិយាយថាអ្នកតាទិញកង់ស្រីនេះសិតតអ្នកលំដាប់សិតអ្នកគាត់ជិះកង់ខ្លាំងហើយមិនគាត់ទិញពួកបូមកណ្ដាលពួកប្រភេទមាក់ល្អៗនេះពួក Restless នេះគឺមកពីផលិតផលរបស់អឺរ៉ុបទាំងអស់ជុំគេថាមកគ្រឿងនេះសិតរបស់អឺរ៉ុបទាំងអស់ហើយបើនិយាយរួមទៅតម្លៃគឺធូរមែនតើដោយសារការចំណងដែលយើងលក់ដាក់នេះគឺលក់4200ឥឡូវនេះគេបញ្ចុះសិនសល់2100ទេចុះខ្ញុំបញ្ជាក់អញ្ចឹង2100យើងនៅសល់តែប្រមាណគ្រឿងនេះអស់ហើយហើយ2100នេះគឺយើងមានថែមគ្រឿងរហូតដល់ជិត100ដុល្លារហើយតម្លៃនេះយើងឡើងចរចាឲ្យគ្រាន់តែបងថាបងស្រឡាញ់ពណ៌ណាសាយណាតែប៉ុណ្្នឹងឯងតើតើមួយតម្លៃគឺយើងបិទធំហ្នឹងយើងអត់ចោះទៀតទេតែអ្វីសំខាន់គឺយើងមានគ្រឿងថែមដូចខ្ញុំបញ្ជាក់អញ្ចឹងមួកយើងអាចលើកពណ៌បានគ្រឿងឈុតមួយយុទ្ធឈុតមុខធំទាំងអស់នេះគឺយើងថែមជូនទាំងអស់មិនគិតលុយទេហើយសេវាដល់ជូនបងនៅពេញយើងដឹកជូនហ្វ្រីបងនៅខែយើងរៀបចំមកខ្ចប់ជូនមួយសាជូនទៅមកហើយមួយទៀតបើសិនបងមកតែការមកមើលផ្ទាល់ក៏បានដែរយើងមានហាងធំទៅយើងមានទីតាំងធំទៅគឺនៅក្នុងបរិយភ្នំពេញសុខសានគម្រោង8ផ្ទះលេខ1ផ្លូវលេខ1ទៅគឺស្រួលហមែនតើនៅពេលដែលបងមកតាមទីតាំងគឺមើលឃើញតែលេខ1ចូលមកត្រូវហ្មងអូខេចឹងរូបខ្ញុំថាតតមួយកង់នេះអើយបងមកអាចចុះភេកក៏បានតែខ្ញុំផ្ទាល់ក៏បានដែរអ្វីដែលខ្ញុំចង់បញ្ជាក់ទីមួយតតមួយតម្លៃចុះ 50% នេះយកមានសល់ច្រើនគ្រឿងទេខ្ញុំសល់តែប្រហែលជា3 4គ្រឿងនោះអស់ហើយទី2តតមួយការធានាគឺមានធានាពីក្រុមហ៊ុននាំចូលត្រឹមទៅមួយឆ្នាំពេញហើយតតមួយគ្រឿងថានឹងបញ្ជាក់ក្នុងវីដេអូយ៉ាងយើងអត់ចេះតែនិយាយមកថាខ្ញុំថែមភ្លើងនេះថែមភ្លើងនោះអត់ទេគឺយើងថតឲ្យមើលចឹងមកបងបងបើសិនជាទិញពីខ្ញុំទៅអត់មានថែមគ្រឿងដូចខ្ញុំទេកាត់លើចុះអូខេចឹងបើសិនជាបងមកត្រូវការបញ្ញាក់មកយើងនៅសល់តា4គ្រឿងនោះអស់ហើយហើយសាយអេដូចអស់ stock ហើយសាយអេយើងនៅសល់តែ1គ្រឿងនោះទៅដៃម៉ូយស្អែកគាត់យកហើយចឹងអស់ហើយយើងនៅសល់តែសាយអឹមទេអូខេអរគុណច្រើន